الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يبدأ تفسير القرآن السنكايب لكن يبني يبدأ سورة السجدة في آية دبر موي أعوذ بالله من الشيطان الرجيم تتجافى جنوبهم عن المضاجع يدعون ربهم خوفا وطمعا ومما رزقناهم ينفقون فلا تعلم نفس ما أخفي لهم من قرة أعين جزاء بما كانوا يعملون أفمن كان مؤمنا كمن كان فاسقا لا يستوون អាយត16នេះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាតតាយាហ្វាជនូបហ៊ុមអានិលម៉ដាជីយដូនរ៉ាប់បហ៊ុមខោហ្វោវតមាវមិមម៉ារសាក់ណាហ៊ុមយុនហ្វីកូនមានន័យថាលក្ខណៈសម្បត្តិរបស់អ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបហានូតាឡាចំពោះអ្នកដែលមានអ៊ីម៉ានចំពោះអាយត អាយត របស់អល់ឡោះសុបហានូតាឡាអល់ឡោះបានបញ្ជាក់ប្រាប់ថាពួកគេបានលើកខ្នងរបស់ពួកគេចេញអំពីកន្លែងគេងរបស់ពួកគេដើម្បីទៅសុំដូអាទៅជាមួយអល់ឡោះសុបហានូតាឡាដោយភ័យខ្លាចហើយនឹងរំពឹងវមិមម៉ារសាក់ណាហ៊ុមយុនហ្វីកូនហើយនៅក្នុងចំណោមបណ្ដារីស្គីដែលយើងបានផ្ដល់ឲ្យពួកគេនោះគឺពួកគេបានបរិច្ចាគចេញក្នុងអាយ៉ានីអឡោះសូឡាបានជាប្រាពីលក្ខណៈរបស់អ្នកដែលមានអ៊ីម៉ានជាមួយអឡោះសូឡាអ្នកដែលមានអ៊ីម៉ានជាមួយអាយ៉ាត់របស់អឡោះសូឡាពួកគេគឺជាអ្នកដែលប្រតិបត្តិសូឡាតនៅពេលយប់មានន័យថាពួកគេនៅពេលយប់គឺពួកគាត់មានពេលវេលាក្នុងការធ្វើអ៊ីបាដាតទៅជាមួយអឡោះសុបហានូតាឡានៅពេលសម្រាប់នៅពេលយប់ពួកគេក្រោកដើម្បីប្រតិបត្តិសូឡាតដើម្បីសុំដូអាទៅជាមួយអឡោះសុបហានូតាឡាដោយភ័យខ្លាចនឹងមានក្តីសង្ឃឹមនៅក្នុងអ៊ីស្លាមនៅក្នុងបញ្ហាសំខាន់មួយនៃអកីដានៅក្នុងសាសនាអ៊ីស្លាមគឺយើងជាអ្នកអ៊ីស្លាមត្រូវស្ថិតនៅក្នុងលក្ខណៈមួយគឺបៃណលខោហ្វវរជាយើងនៅពេលដែលមានការអស់ទាញពីសៃតានឬមានការអស់ទាញពីហាវ៉ាណាហ្វស៊ូដើម្បីទៅធ្វើម៉ាក់សៀតដើម្បីទៅធ្វើដូសាទៅជាមួយអល់ឡោះសុបហានូតាឡាពេលនោះយើងត្រូវនឹកឃើញភាពធំធេងរបស់អល់ឡោះសុបហានូតាឡាយើងត្រូវកោតខ្លាចអល់ឡោះសុបឡាត្រូវនឹកឃើញអាដាបរបស់អល់ឡោះសុបហានូតាឡាចឹងនៅពេលដែលយើងនឹកឃើញដូចនោះវានឹងរារាំងយើងមិនអោយទៅប្រព្រឹត្តទង្វើអាក្រក់នោះទេព្រោះយើងដឹងថាអល់ឡោះសុបហានូតាឡាមើលឃើញយើងយើងដឹងថាប្រសិនបើយើងធ្វើទង្វើអាក្រក់នេះអល់ឡោះសូឡាអាចយកយើងទៅដាក់ទៅក្នុងនរការបស់អល់ឡោះសូឡាហើយនរការបស់អល់ឡោះសូឡាគឺជាកន្លែងអាដាបដែលមានលក្ខណៈធ្ងន់ធ្ងរបំផុតអញ្ចឹងពេលនោះយើងមានការភ័យខ្លាចអញ្ចឹងការភ័យខ្លាចរបស់យើងចំពោះអល់ឡោះសូឡាការភ័យខ្លាចរបស់យើងក្នុងការការពារខ្លួនអំពីអាដាបរបស់អល់ឡោះសូឡាជាមូលហេតុមួយដែលអាចជួយទប់ស្កាត់យើងមិនអោយទៅប្រព្រឹត្តទង្វើអាក្រក់នោះទេប៉ុន្តែប្រសិនបើពេលខ្លះដែលយើងធ្លាក់ខ្លួនទៅសាងទង្វើអាក្រក់ឧទាហរណ៍ពេលមួយដែលអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាគាត់ចាញ់បោកសៃតានអ៊ីម៉ានគាត់ចុះខ្សោយគាត់ចាញ់បោកសៃតានចាញ់បោកហាវ៉ានុបសូគាត់ទៅសាងទង្វើអាក្រក់នៅពេលនោះជាពេលដែលគាត់ត្រូវនឹកឃើញរ៉ហ្មាត់អល់ឡោះសុបហានូតាឡាមានន័យថាគាត់ត្រូវនឹកឃើញក្តីករុណារបស់អល់ឡោះសូឡាគាត់ត្រូវមានក្តីសង្ឃឹមជាមួយរ៉ាហ្មាត់អល់ឡោះសូឡាត្រូវមានក្តីរំពឹងជាមួយរ៉ាហ្មាត់អល់ឡោះសុបានដែលគាត់មិនអស់សង្ឃឹមទេគាត់ត្រូវវល់ត្រឡប់មករកផ្លូវត្រូវវិញហើយទៅបាត់ទៅជាមួយអល់ឡោះសុបហានូតាឡាអញ្ចឹងយើងជាអ្នកអ៊ីស្លាមគឺនៅក្នុងចំណោមបញ្ហាសំខាន់តទៅនឹងអកីដាគឺយើងមានការកោតខ្លាចហើយនឹងមានការរំពឹងហើយយើងខ្លាចនៅពេលណាយើងរំពឹងនៅពេលណា
ើដូចអ្វីដែលបានពណ៌នាបញ្ជាក់ប្រាប់រួចហើយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុនដាលាគាត់កោតខ្លាចទៅជាមួយអល់ឡោះស៊ុនដាលាគាត់រំពឹងរ៉ាហ្មាត់ពីអល់ឡោះស៊ុបហានូតាលារំពឹងក្តីមេត្តាករណាពីអល់ឡោះស៊ុបហានូតាលារំពឹងផលបុណ្យដ៏ធំធេងពីអល់ឡោះស៊ុបហានូតាលានៅពេលដែលអ្នកអ៊ីស្លាមធ្លាក់ខ្លួនក្នុងការសាងទង្វើអាក្រក់គណៈពេលគាត់ខំការពារហើយប៉ុន្តែពេលខ្លះធ្លាក់ខ្លួនទៅធ្វើអាក្រក់ជាគាត់មិនត្រូវអស់សង្ឃឹមនោះទេគាត់ត្រូវនឹកឃើញរ៉ាហ្មាត់ដ៏ទូលំទូលាយរបស់អល់ឡោះស៊ុបហានូតាលាតោបាត់ទៅជាមួយអល់ឡោះស៊ុបហានូតាលាវិញត្រឡប់មករកផ្លូវត្រូវវិញជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាលាអល់ឡោះបានចេះប្រាប់នៅក្នុងអាយ៉ានេះថានៅពេលយប់គឺពួកគាត់មានពេលវេលាជាមួយនឹងអល់ឡោះស៊ុបហានូតាលាមានពេលវេលាក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានូតាលាដោយមានការបៃខ្លាចហើយនឹងក្តីសង្ឃឹមវមីមារសាក់ណាហុំយូហ្វីគូនហើយនៅក្នុងចំណោមលក្ខណៈសម្បត្តិរបស់ពួកគាត់គឺពួកគាត់ជាអ្នកដែលបរិច្ចាគពីរីស្គីខ្លះដល់អល់ឡោះស៊ុបហានូតាលាឲ្យពួកគាត់មានន័យថាពួកគាត់មិនមែនជាមនុស្សដែលកំណាញ់នោះទេរីស្គីដល់អល់ឡោះស៊ុបហានូតាលាឲ្យពួកគាត់គឺពួកគាត់ធ្វើការបរិច្ចាគវិញមួយចំនួន فلا تعلم نفس ما اخفي لهم من قرة اعين جزاء بما كانوا يعملون អល់ឡោះស៊ុបហានូតាលាថាបុគ្គលគ្រប់រូបគឺមិនដឹងនោះទេពីអ្វីដែលគេលាក់បាំងប្រការល្អដែលគេលាក់បាំងប្រការរីករាយដែលគេលាក់បាំងដើម្បីតបស្នងចំពោះអ្វីដែលពួកគេកំពុងសាងមានន័យថានៅក្នុងសួគ៌ារបស់អល់ឡោះស៊ុបហានូតាលាមានប្រការល្អជាច្រើនដែលយើងមិនដឹងនោះទេហើយពេលខ្លះយើងមិនធ្លាប់សំបីតែគិតដល់អ្វីដែលមាននៅក្នុងសួគ៌ាគឺល្អលើសពីអ្វីដែលយើងស្រមើស្រមៃឃើញអ្វីដែលមាននៅក្នុងសួគ៌ារបស់អល់ឡោះស៊ុបហានូតាលាហើយនឹងអ្វីដែលមាននៅក្នុងឌុនយ៉ានេះគឺដូចគ្នាតែឈ្មោះទេឧទាហរណ៍ផ្លែស្វាយឈ្មោះដូចគ្នាប៉ុន្តែលក្ខណៈពិតរបស់វារសជាតិរបស់វាក្លិនរបស់វាភាពល្អប្រសើររបស់វាគឺអត់ដូចគ្នាទេជាងអ្វីដែលមាននៅក្នុងសួគ៌ាគឺអល់ឡោះស៊ុបហានូតាលាប្រាប់ថាអល់ឡោះស៊ុបហានូតាលាលះបាំងលះទុកសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាលាសម្រាប់អ្នកដែលសាងទង្វើល្អនៅក្នុងឌុនយ៉ាគឺនៅប្រការដែលគាត់មិនដឹងនៅប្រការដែលគាត់មិនធ្លាប់ឃើញនៅប្រការដែលគាត់មិនធ្លាប់សំបីតែនឹកឃើញឬក៏ស្រមោសម័យឃើញអញ្ចឹងប្រការល្អគឺអល់ឡោះស៊ុបហានូតាលាទុកតបស្នងតាមអ្វីដែលពួកគាត់បានសាងនៅក្នុងឌុនយ៉ាតាមទង្វើល្អដែលពួកគាត់បានសាងនៅក្នុងឌុនយ៉ាអល់ឡោះបានបញ្ជាក់ប្រាប់ទៀតថាអាហ្វាមានកានមូមីនានកាមានកានហ្វាសិកាឡាយស្តូនតើអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាលាអ្នកដែលមានអ៊ីម៉ានជាមួយអាយ៉ាតអាយ៉ាតអល់ឡោះស៊ុបហានូតាលាដូចគ្នានឹងអ្នកដែលហ្វាសិកអ្នកដែលល្មើសរបបវិជារបស់អល់ឡោះស៊ុបហានូតាលាយ៉ាងម៉េចឡាយស្តូនពួកគេមិនដូចគ្នាទេតើអល់ឡោះស៊ុបហានូតាលាតបស្នងជាមួយអ្នកដែលខំសវ័តអត់ធ្មត់ក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានូតាលាអត់ធ្មត់ក្នុងការការពារខ្លួនអំពីបាបកម្មអត់ធ្មត់នៅពេលដែលអល់ឡោះស៊ុបហានូតាលាទម្លាក់បលាលើគាត់ដូចគ្នានឹងអ្នកដែលមិនអើពើនឹងបទវិជារបស់អល់ឡោះស៊ុបហានូតាលាមើលស្រាលបំរាមអល់ឡោះស៊ុបហានូតាលាមិនមានការអត់ធ្មត់នៅពេលដែលជួបប្រទះនឹងបលាតើអ្នកដែលមានអ៊ីម៉ានដូចគ្នានឹងអ្នកដែលល្មើនឹងបទវិជារបស់អល់ឡោះស៊ុបហានូតាលាឬយ៉ាងនេះអត់ដូចគ្នាទេការតបស្នងរបស់អល់ឡោះស៊ុបហានូតាលាជាពួកពួកគាត់គឺមិនដូចគ្នានោះទេគ្រប់ភាគីគឺទទួលបានការតបស្នងទៅតាមអ្វីដែលពួកគាត់ជ្រើសរើសទៅតាមអ្វីដែលពួកគាត់បានសាងអល់ឡោះបានជាប្រាប់ថាតើអត់ដូចគ្នាយ៉ាងម៉េចអម្មលលីនអាមនូវអាមិលសាលីហាតហ្វាលហុំជាណាតុលម៉ាវ៉ានូហ្សូលាន់ប៊ីម៉ាកានូយ៉ាមាលូនមានន័យថាបណ្ដាអ្នកទាំងឡាយដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាលាហើយនៅធ្វើអាមលសាលីនោះសម្រាប់ពួកគេគឺទទួលបានឋានសួគ៌ជាច្រើនជាទីកន្លែងស្នាក់នៅជាការតបស្នងពីអល់ឡោះស៊ុបហានូតាលាដល់ល្អប្រសើរសម្រាប់គាត់ដោយសារអ្វីដែលពួកគាត់បានសាងនៅក្នុងឌុនយ៉ាចេះនិយាយថាឌុនយ៉ានេះជាកន្លែងដែលយើងត្រូវធ្វើប៉ុន្តែផលដែលយើងប្រមូលពីទង្វើរបស់យើងគឺនៅថ្ងៃអាខិរ៉ាត់ដូចអ្នកដែលធ្វើចំការនិយាយថាពេលខ្លះពេលដែលកំពុងធ្វើក៏មានការនឿយហត់ពេលដែលកំពុងថែទាំចំការរបស់គាត់ក៏មានការនឿយហត់ក៏អត់ទាន់ឃើញផលទេព្រោះមិនទាន់ដល់រដូវកាលប្រមូលផលនៅពេលរដូវកាលប្រមូលផលមកដល់គាត់នឹងភ្លេចអស់ការនឿយហត់ទាំងឡាយរបស់គាត់
ចឹងជាពេលវេលាដែលគាត់ទទួលបានការតបស្នងពីការប្រឹងប្រែងរបស់គាត់ចឹងយើងនៅក្នុងទុនយ៉ាក៏ដូចគ្នាយើងជាអ្នកមានអ៊ីម៉ានជាមួយអល់ឡោះសុលាទុនយ៉ានេះអល់ឡោះសុលាផ្ដល់ឱកាសឲ្យយើងធ្វើហើយផលរបស់វាគឺអល់ឡោះសុលានឹងតបស្នងសម្រាប់យើងវិញនៅថ្ងៃអាខិរ៉ាតចឹងអល់ឡោះប្រាប់ថាអ្នកដែលអ៊ីម៉ានហើយនិងអ្នកដែលហ្វាសេអត់ដូចគ្នាទេអ្នកដែលអ៊ីម៉ានគឺទទួលបានឋានសួគ៌ជាច្រើនជាទីកន្លែងស្នាក់នៅជាកន្លែងសុខសាន្តជាកន្លែងដ៏ល្អប្រសើរបំផុតដែលឌុនយ៉ាគឺមិនអាចប្រៀបធៀបបាននោះទេឌុនយ៉ានេះគឺមិនអាចប្រៀបធៀបនឹងសុគររបស់អល់ឡោះសុលាបាននោះទេវ៉ាមលឡាឌីណហ្វាសាកូហ្វាម៉ាវ៉ាហ៊ុមុននាបចំណែកអ្នកដែលហ្វាសេអ្នកដែលល្មើសរបស់បញ្ជារបស់អល់ឡោះសុលាកន្លែងវិលត្រឡប់របស់ពួកគេគឺឋាននរករបស់អល់ឡោះសុផានោះទៅភ្លើងនរករបស់អល់ឡោះសុលាសួរថាតើមាននរណាអាចទ្រាំបាននៅក្នុងភ្លើងសម្បិតតែភ្លើងនៅក្នុងឌុនយ៉ាក៏គ្មាននរណាម្នាក់អាចទ្រាំបានដែរចុះភ្លើងអាខិរ៉ាតដែលក្តៅជាងភ្លើងនៅក្នុងឌុនយ៉ារាប់សិបដងតើមាននរណាអាចទ្រាំបានអញ្ចឹងអល់ឡោះប្រាប់ថាភ្លើងនៅរក់នោះជាទីកន្លែងដែលអល់ឡោះសុលារៀបចំសម្រាប់អ្នកដែលហ្វាសេអ្នកដែលល្មើសនឹងបទបញ្ជារបស់អល់ឡោះសុលាគុលមាអរ៉ាឌូអៃយខ្រូជូមិនហាអ៊ូអ៊ីឌូហ្វីហាវកីលលហុំឌូកូអាដាបនារិលឡាឌីគុនទុំប៊ីហ៊ីតុកាឌីបូនអឡឡោះជាប្រាប់ថារៀងរាល់ពេលដែលពួកគេមានអំណងចង់ចាក់ចេញពីឋានរូបអ្នកដែលកាហ្វេទៅជាមួយអឡោះសុលាអ្នកដែលល្មើសរបស់បញ្ជារបស់អឡោះសុផានូតាឡាអ្នកដែលមិនអនុវត្តតាមកាតព្វកិច្ចដែលអឡោះសុលាបានដាក់ពួកគាត់ស្ថិតនៅក្នុងនរការបស់អឡោះសុផានូតាឡាហើយនៅពេលដែលពួកគាត់មានអំណងចង់រត់គេចចេញពីនរការបស់អឡោះសុលាអឡោះសុលាបង្វល់គាត់ទៅចូលទៅក្នុងនរការបស់អឡោះសុលាវិញហើយគេនិយាយប្រាប់គាត់ថាវកីលលហុំគេនិយាយប្រាប់ទៅកាន់ពួកគាត់ថាឌូគូអាដាបនារិលឡាឌីគុនទុំប៊ីទុកាឌីបូនចូលពួកអ្នកភ្លោករសជាតិអាដាបភ្លោករសជាតិតនកម្មនៅក្នុងឋាននរកនេះចុះដោយសារកាលពីមុនគឺពួកអ្នកគឺមិនធ្លាប់ជឿនោះទេពួកអ្នកមិនធ្លាប់ជឿថាមានឋាននរកនោះទេពួកអ្នកធ្លាប់បដិសេធកាលពួកអ្នករស់នៅក្នុងទុនយាហើយដូច្នេះកាលនេះអ្វីៗទាំងអស់បានផ្លាយជាការពិតចូលពួកអ្នកភ្លោករសជាតិតនកម្មនៅទីនេះចុះយឺឃើញថាការធ្វើអាដាបជាមួយអ្នកដែលកាហ្វេជាមួយអ្នកដែលល្មើសនបទវិជារបស់អល់ឡោះសុលាគឺអាដាបទាំងរាងកាយអាដាបទាំងផ្លូវចិត្តទាំងផ្លូវកាយនិងផ្លូវចិត្តយឺឃើញថាពាក្យស្ដីបន្ទោសគឺកើតមានជាមួយពួកគាត់រំលឹកពួកគាត់ថាពួកគាត់ធ្លាប់កើននៅក្នុងទុនយាពួកគាត់ធ្លាប់អេងក្អាងនៅក្នុងទុនយាពួកគាត់ធ្លាប់មើលស្រាលជាមួយកតាបកិច្ចអល់ឡោះសុលានៅក្នុងទុនយាជាគេនិយាយប្រាប់គាត់ថានេះជាលទ្ធផលដែលពួកអ្នកបានធ្វើនៅក្នុងទុនយាវលានូឌីកាន់នហុំមិនអល់អាដាបិលអដណាឌូនអល់អាដាបិលអក្បរលឡហុំយរជីអូនអល់ឡោះសុលាប្រាប់ថាយើងនឹងឲ្យពួកគេភ្លក់រសជាតិអាដាបពីស្រាលពីតិចទៅធ្ងន់ទៅអាដាបច្រើនទៅអាដាបក្នុងកម្រិតខ្លាំងលឡហុំយរជីអូនសង្ឃឹមថាពួកគេវិលត្រឡប់មករកផ្លូវត្រូវវិញអញ្ចឹងអាដាបដែលស្រាលអាដាបតិចតួចតាមការបកស្រាយរបស់អ៊ុលម៉ាតាហ្វស៊ីរគឺអាដាបនៅក្នុងឌុនយ៉ាអញ្ចឹងពេលខ្លះការរស់នៅក្នុងឌុនយ៉ាអល់ឡោះសុលាទម្លាក់បលាដើម្បីឲ្យអ្នកដែលធ្វើទង្វើអាក្រក់ទាំងឡាយនេះគាត់មិនឃើញនៅពេលដែលគាត់ជួបប្រទះនឹងបញ្ហានៅពេលដែលគាត់ជួបប្រទះនឹងបលានៅពេលដែលគាត់ជួបប្រទះនឹងឧបសគ្គនឹងបញ្ហាលំបាកផ្សេងៗអល់ឡោះសុលាចង់រំលឹកគាត់អំពីអល់ឡោះសុលារំលឹកគាត់អំពីកតាបកិច្ចដែលអល់ឡោះសុលាបានដាក់រំលឹកគាត់អំពីបំរាមដែលអល់ឡោះសុលាបានដាក់ចាំបាច់ត្រូវតែឲ្យតម្លៃមិនត្រូវមើលស្រាលទេចឹងអល់ឡោះប្រាប់ថាដើម្បីឲ្យពួកគេភ្ញាក់រលឹកវល់ត្រឡប់មករកផ្លូវត្រូវវិញប៉ុន្តែអ្នកខ្លះគឺគាត់មិនភ្ញាក់រលឹកនោះទេតែពេលអល់ឡោះសុលាឲ្យគាត់ទទួលនៅបលាតិចជួយអាដាបតិចជួយក្នុងទុនយាគាត់នៅតែមិនដឹងខ្លួនបន្តបំពេញរហូតដល់អាដាបដែលមានលក្ខណៈធ្ងន់ធ្ងរមកដល់គឺអាដាបនៅថ្ងៃអាខិរ៉ាតនៅពេលដែលជួបនឹងអល់ឡោះសុផាណាហ៊ូតាឡាវមិនអក្លមមិមម៊ឌុគីរ៉ាប៊ីអាយាតរ៉ាប៊ីធុំមាអរ៉ដអានហាអ៊ីនណាមីនលមុជរីមីនមុនតកីមូនអល់ឡោះសុលាជាប្រាប់ថាគ្មាននរណាម្នាក់ដែលហ្គលមដែលអយុត្តិធម៌ជាងអ្នកដែលពេលដែលត្រូវគេរំលឹកអំពីអាយត្តរបស់អល់ឡោះសុលាពេលដែលត្រូវគេរំលឹកពីអល់ឡោះសុលារំលឹកពីឋានសួគ៌ពីឋាននរកពីបទបញ្ជារបស់អល់ឡោះសុលាពីបំរាមដល់អល់ឡោះសុលាបានហាមឃាត់ស៊ុមអរ៉ដអានហាពួកគេ
បែរជាងាកចេញមិនអើពើនឹងការរំលឹកពីអល្លាហ៍ស៊ុបហានាហូវតាឡានិយាយឃើញថាតើមាននរណាប្រព្រឹត្តទង្វើអយុត្តិធម៌មាននរណាដែលប្រព្រឹត្តទង្វើអាក្រក់ជាងអ្នកដែលងាកចេញពីបន្ទូលរបស់អល្លាហ៍ស៊ុបហានាហូវតាឡានិយាយឃើញថានៅពេលដែលគេរំលឹកពីអយុត្តិអយុត្តិរបស់អល្លាហ៍ស៊ុបហានាហូវតាឡារំលឹកពីកតាបកិច្ចដែលអល្លាហ៍ស៊ុបហានាហូវតាឡាបានដាក់ហើយអល្លាហ៍ស៊ុបហានាហូវតាឡាគឺជាព្រះជាម្ចាស់ដែលមានលក្ខណៈធំធេងយ៉ាងខ្លះគាត់មិនខ្វល់គាត់មិនអើពើជានៅក្នុងអាយាទអល្លាហ៍ស្លាប្រាប់ថាវមនអឡមមីមិនលុគិរបិអាយាតិរ្បីធម្មអរ៉ដអានាមានណាមណាអាយតិធោគ្មានណាមណាអក្រក់ជាងអ្នកដែលពេលតែគេរំលឹកពីអាយាទអាយាទរបស់អល្លាហ៍ស្លាឲ្យពួកគាត់បានងាកចេញនោះទេអ៊ីនណាមីនលមុជរីមីនមុនតតៃមូនសូថារីខ្លួនអត់គាត់មិនអើពើនឹងអាយាទអាយាទរបស់អល្លាហ៍ស្វានដែរក្នុងដូនជាអោះប្រាប់ថារីខ្លួនទេอินนาមីនលមុជរីមីនមុនតតៃមូនអល្លាហ៍ប្រាប់ថាពិតប្រាកដណាស់យើងនឹងផ្ដំទាទោសយើងនឹងដាក់ទោសចំពោះឧក្រិដ្ឋជនទាំងនោះចំពោះមនុស្សអក្រក់ទាំងនោះអ្នកដែលវាចេញវាអាយត្តអាយត្តរបស់អល្លាហ៍ស្លាអល្លាហ៍ចាត់ទុកថាជាឧក្រិដ្ឋជនជាមនុស្សអក្រក់ដែលនឹងត្រូវប្រឈមនឹងការដាក់ទោសពីអល្លាហ៍ស៊ុបហានាហូវតាឡានៅថ្ងៃអាខិរ៉ាត وَلَقَدْ آتَيْنَا مُوسَى الْكِتَابَ فَلَا تَكُنْ فِي مِرْيَةٍ مِنْ لِقَائِهِ وَجَعَلْنَاهُ هُدًى لِبَنِي إِسْرَائِيلَ الله سبحانه وتعالى ជាប្រាប់ទៀតថាពិតប្រាកដណាស់យើងបានផ្ដល់ឲ្យមូសាអាឡៃសាឡាមនូវគីតាបគឺគីតាបតូរ៉ាត وَلَا تَكُنْ فِي مِرْيَةٍ مِنْ لِقَائِهِ ហើយឆ្នាជួនក៏មានការមន្ទិលសង្ស័យឲ្យមូហាម៉ាត់ក្នុងការជួបមូសាអាឡៃសាឡាមនៅពេលអ៊ីស្រាហើយនឹងមិរ៉ាជوَجَعَلْنَاهُ هُدًى لِبَنِي إِسْرَائِيلَ ហើយយើងបានធ្វើឲ្យគីតាបដែលយើងបញ្ជាក់ឲ្យមូសាគឺតោរ៉ាតនោះគឺជាអ្នកគតិជាត្រីវិស័យសម្រាប់ចង្អុលបង្ហាញផ្លូវដល់បនីអ៊ីស្រាអែលនេះថាសម្រាប់យើងយើងមានគីតាបកូរអានសម្រាប់ឧបត្តនីមូសាអល់ឡោះសាឡាបានបញ្ជាក់ឲ្យពួកគេគឺនៅគីតាបតោរ៉ាតចឹងនៅសម័យកាលនីមូសាគឺត្រូវអ៊ីម៉ានតាមតោរ៉ាតប៉ុន្តែយើងដែលជាឧម្មត់មុហាម៉ាត់សុលសាឡាមឧម្មត់អាគិលសាម៉ាន់គឺយើងអ៊ីម៉ានជាពួកគម្ពីរដែលអល់ឡោះសាឡាបញ្ចុះមុនកតាបដែលអល់ឡោះសាឡាបញ្ចុះមុនជាលក្ខណៈរួមប៉ុន្តែការអនុវត្តជាលក្ខណៈលំអិតគឺយើងអនុវត្តតាមគម្ពីរអល់កុរអានដែលអល់ឡោះសាឡាបញ្ចុះមកជាងតោរ៉ាតក៏ជាមគ្គុទ្ទេសសម្រាប់ចង្អុលបង្ហាញផ្លូវដល់អ្នកចំនួនមុននៅក្នុងសម័យកាលនប៊ីមូសាអាឡៃសាឡាមហើយសម្រាប់យើងជាឧម្មត់មុហាម៉ាត់គឺយើងមានកុរអានដែលជាគឺថាដល់ល្អប្រសើរផុតដល់អល់ឡោះសាឡាបញ្ចុះមកវាជាកិត្តិយសសម្រាប់យើងវាជាគុណបំណាច់ពីអល់ឡោះសាឡាសម្រាប់យើងទាំងអស់គ្នាដល់អល់ឡោះសាឡាបានឲ្យយើងទទួលបាននៅរ៉ាសូលដល់ល្អបំផុតគឺមូហាម៉ាត់សាឡាឡោអ៊ីសឡាមហើយយើងទទួលបាននៅគីតាបដល់ល្អបំផុតគឺកូរអានដល់អល់ឡោះសាឡាបញ្ចុះមកសម្រាប់យើងអនុវត្តនៅក្នុងការរស់នៅរបស់យើងដើម្បីធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានាហូវតាអាឡាចឹងអល់ឡោះប្រាប់នៅក្នុងអាយ៉ានេះថាគីតាបតោរ៉ាតគឺជាមគ្គុទ្ទេសសម្រាប់ដឹកនាំទៅរកផ្លូវត្រូវហើយសម្រាប់យើងជាឧម្មត់មូហាម៉ាត់ស្លាឡោះសាឡាមគីតាបកូរអាននេះគឺជាគីតាបសម្រាប់យើងដឹកនាំផ្លូវយើងទៅរកសួគ៌ារបស់អល់ឡោះសុបហានាហូវតាឡាវជាអល់ឡាមីនហ៊ុមអៃម៉ាតៃយ៉ាឌូនាប៊ីអមរីណាលម៉ាសបារូវកានូប៊ីអាយាតណាយូគីនូនអល់ឡោះបានជាប្រាប់ថាហើយយើងបានធ្វើឲ្យពួកគេមួយចំនួនខ្លាចជាអ្នកដឹកនាំដើម្បីចងល់បង្ហាញផ្លូវដល់មនុស្សលោកតាមបទបញ្ជារបស់អល់ឡោះសុបហានាហូវតាឡានៅពេលដែលពួកគេមានការអត់ធ្មត់ហើយពួកគេគឺជាអ្នកដែលជឿជាក់ចំពោះអាយត់អាយត់របស់យើងមានន័យថានៅក្នុងចំណោមមនុស្សអ៊ីស្រាអែលមានអ្នកខ្លះមានអ៊ីម៉ានចំពោះអល់ឡោះសុបហានាហូវតាឡាមានអ្នកខ្លះអត់ធ្មត់ក្នុងការអនុវត្តតាមបទបញ្ជារបស់អល់ឡោះសុបហានាហូវតាឡាហើយអល់ឡោះសុបហានាបានលើកដំកើងពួកគាត់ចាត់ទុកពួកគាត់ជាអ្នកដឹកនាំជាអ្នកចងល់បង្ហាញផ្លូវដល់មនុស្សលោកនៅក្នុងសម័យកាលនោះវកានូប៊ីអាយាទីណាយូគីនូនពួកគេគឺជាអ្នកដែលជឿជាក់យ៉ាងច្បាស់មានការមន្ទិលសង្ស័យចំពោះអាយាទអាយាទរបស់អល់ឡោះសុបហានាហូវតាឡាអល់ឡោះបានបញ្ជាក់ប្រាប់ទៀតថាអ៊ីនណារ៉ាប់បកាហ៊ូវយ៉ាហ្វស៊ីលបៃណហ៊ុមយ៉ូមលកៀមាفيما كانوا فيه يختلفون من ថាពុតប្រកាសណាស់ម្ចាស់របស់ណាអោមូហាម៉ាត់ទ្រង់គឺជាអ្នកវិនិច្ឆ័យរវាងពួកគេនៅថ្ងៃគីយ៉ាម៉ាត់ជាពួកអ្វីដែលពួកគេនៅបច្ចុប្បន្ននេះអញ្ចឹងការខ្លាប់នេះការបច្ចុប្បន្ននេះនៅក្នុងទុនយាអល់ឡោះស្រឡាញ់នឹងវិនិច្ឆ័យ
នៅថ្ងៃអាខិរាតអល់ឡោះស្មឡានឹងវិនិច្ឆ័យរវាងពួកគេនៅថ្ងៃអាខិរាតអវលមយ៉ាឌីលហុមកម្មអលកណាមិនកបលហ៊ីមមីនលកូរូនយមស៊ូនហ្វីមសាគីនហ៊ីមអ៊ីនហ្វីដាលិកលអាយ៉ាតិនអហ្វឡាយស្បអូននៅក្នុងអាយត26នៃសូរ៉ាអស-សាជ្ដាអល់ឡោះបានបញ្ជាក់ប្រាប់ថាអវលមយ៉ាឌីលហុមកម្មអលកណាមិនកបលហ៊ីមមានថាតាវាមិនតាន់ច្បាស់លាស់ទេឬសម្រាប់ពួកគេយើងមិនបានបកស្រាយប្រាប់ពួកគេច្បាស់ទេឬថាតើមានអ៊ុម្មាត់ប៉ុន្មានដែលយើងបានបំផ្លាញមុនពួកគេមានថាអ្នកកូរ៉េទាំងឡាយដែលប្រឆាំងនឹងនប៊ីអ្នកមូស្រីគីនទាំងឡាយដែលប្រឆាំងនឹងអាយ៉ាតអាយ៉ាតរបស់អល់ឡោះស៊ុបហានូតាឡាពួកគេមិនដឹងទេឬថាអ៊ុម្មាត់ចំនួនមុនដែលធ្លាប់ប្រឆាំងនឹងរ៉ាសូលរ៉ាសូលរបស់អល់ឡោះស៊ុបឡាធ្លាប់ប្រឆាំងនឹងផ្ោះតាងដែលអល់ឡោះស៊ុបឡាបញ្ចុះមកឲ្យតាឡាតផលរបស់ពួកគេយ៉ាងម៉េចអល់ឡោះស៊ុបឡាបានបំផ្លាញពួកគេចឹងអល់ឡោះបានជាប្រាប់ថាតើមិនតាន់ច្បាស់សម្រាប់ពួកគេទេឬដែលយើងបានបំផ្លាញមនុស្សជាច្រើនចំនួនមុនពួកគេដែលពួកគេធ្វើដំណើរឆ្លងកាត់លំនៅឋានរបស់អ្នកទាំងនោះពិតប្រាកដណាស់នៅក្នុងរឿងនោះគឺជាផ្ោះតាងជាច្រើនដូច្នេះតើពួកគេមិនស្ដាប់ឮទេឬមិនពិចារណាទេឬនិយាយថាពួកគេហ៊ានប្រឆាំងនឹងមូហាម៉ាត់ sallallahu alaihi wasallamហ៊ានបដិសេធកុរអានដែលអល់ឡោះ sallallahu alaihi wasallam មកពួកគេមិនបានទទួលព័ត៌មានខ្លះខ្លះពីអ៊ុម្មាត់ជំនាន់មុនអល់ឡោះ sallallahu alaihi wasallam បានបញ្ជាក់ប្រាប់ថាតើលទ្ធផលរបស់អ្នកដែលប្រឆាំងនឹងរ៉ាសូលលទ្ធផលរបស់អ្នកដែលប្រឆាំងនឹងអល់ឡោះ sallallahu alaihi wasallam គឺយ៉ាងម៉េចអល់ឡោះ sallallahu alaihi wasallam បានបញ្ជាក់ពួកគេអស់តើក្នុងបញ្ហានេះពួកគេមិនពិចារណាមិនយកជាមេរៀនដើម្បីពិចារណាថាតើត្រូវប្រឆាំងឬក៏ត្រូវអ៊ីម៉ានតាមអ្វីដែលអល់ឡោះ sallallahu alaihi wasallam មកបានលទ្ធផលនៃការប្រឆាំងគឺអន្តរាយដោយអ៊ុម្មាត់ជំនាន់មុនលទ្ធផលនៃអ្នកដែលប្រឆាំងនឹងអល់ឡោះ sallallahu alaihi wasallam គឺនឹងវិនិច្ឆ័យអន្តរាយដោយឧម្មាត់ចំនួនមុនដល់អាឡោះសូឡាធបបំផ្លាញពួកគាត់ដោយសារការកើនដោយសារការប្រឆាំងដោយសារការបដិសេធរសោរសោរបស់អាឡោះសូឡាដោយសារការបដិសេធអាយ៉ាតអាយ៉ាតរបស់អាឡោះសុផាណាហ៊ូវតាឡាអវលមយារូអានណាសូកុលម៉ាអ៊ីលលអរឌីលជូរស៊ីហ្វនូខ្រីជូប៊ីហ៊ស៊រអានតាកូលូមីនហ៊ូអានអាមូហ៊ុមវ៉ាអ៊ុនហ្វូសហ៊ុមអហ្វឡាយុបស៊ីរូនអល់ឡោះស្លាបានជាប្រាប់ថាតើពួកគេមិនឃើញទេឬយើងបានបញ្ជូនទឹកភ្លៀងទៅកាន់ដីដែលហួតហែងហើយដោយសារទឹកភ្លៀងនោះយើងបានបណ្ដោះនៅរុក្ខជាតិដែលសត្វពាហនៈរបស់ពួកគេហើយនៅខ្លួនរបស់ពួកគេផ្ទាល់ទទួលទានអំពីវាអហ្វឡាយុបស៊ីរូនតើពួកគេមិនឃើញទេឬមានន័យថាតើពួកគេមិនឃើញសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស្លាមិនឃើញអំណាចដ៏ធំធេងរបស់អល់ឡោះស្លាទេឬអល់ឡោះស្លាបញ្ជាទឹកភ្លៀងបញ្ចុះទឹកភ្លៀងទៅលើដីដែលហួតហែងដីដែលក្រៀមក្រោះដីដែលស្ងួតហើយតាមរយៈទឹកភ្លៀងដែលអល់ឡោះស្លាបញ្ចុះមកនោះគឺធ្វើឲ្យដីដែលហួតហែងនោះដោះចេញមកនៅរុក្ខជាតិផ្សេងៗដោះចេញមកនៅដំណាំផ្សេងៗដែលសត្វពាហនៈរបស់ពួកគេហើយនៅខ្លួនរបស់ពួកគេផ្ទាល់ទទួលផលអំពីវាអល់ឡោះស្លាប្រាប់ថានៅក្នុងបញ្ហានេះតើពួកគេមិនពិចារណាទេឬអំពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានូតាឡាហើយបានជាពួកគេហ៊ានប្រឆាំងនឹងអល់ឡោះស៊ុបហានូតាឡាវាយកូលូនមតាហាដាលហ្វាត់ហ្វអ៊ីនគុនតុមសាឌីគីនចឹងអល់ឡោះស្លាប្រាប់ថាអ្នកដែលប្រឆាំងនឹងថ្ងៃគីយ៉ាម៉ាត់ប្រឆាំងនឹងរ៉ាសូលប្រឆាំងនឹងអល់ឡោះស៊ុបឡាប្រឆាំងនឹងការរស់ឡើងវិញនៃថ្ងៃគីយ៉ាម៉ាត់គាត់អត់ពិចារណាគាត់អត់ឃើញទេឬដីដែលក្រៀមក្រោះដីដែលស្ងួតដីដែលគ្មានជីជាតិប៉ុន្តែនៅពេលដែលត្រូវទឹកភ្លៀងដីនោះក៏ប្រែទៅជាខៀវស្រងាត់ដោយសារទឹកភ្លៀងដែលអល់ឡោះស្លាបញ្ចុះមកចឹងត្រង់កន្លែងនេះអល់ឡោះស្លាទាញអារម្មណ៍អ្នកដែលប្រឆាំងនឹងការរស់ឡើងវិញនៃថ្ងៃគីយ៉ាម៉ាត់ឲ្យពួកគាត់ពិនិត្យមើលទស្សនវិជ្ជាទាំងអស់នោះថាតើដីដែលក្រៀមក្រោះទាំងអស់នោះដីដែលមានរុក្ខជាតិទាំងអស់នោះហេតុអីបានជាទៅជាដីដែលស្រស់បំព្រងហេតុអីបានជាអាចក្លាយទៅជាដីដែលមានលក្ខណៈខៀវស្រងាត់នៅក្នុងទុនយាដែលពួកគាត់មើលឃើញចុះមនុស្សដែលស្លាប់ទៅក្នុងដីនៅថ្ងៃគីអាម៉ាតាមិនអាចរស់ឡើងវិញដោយរុក្ខជាតិដូចស្មៅដែលស្លាប់ក្រៀមក្រោះនៅលើដីដែលគ្មានជីជាតិប៉ុន្តែវាអាចដុះមកវិញនៅពេលដែលមានភ្លៀងជាមនុស្សដែលស្លាប់ពុកផុយរលួយនៅក្នុងដីនៅពេលដែលអល់ឡោះស្លាចောင်းពួកឲ្យវាឲ្យមនុស្សទាំងអស់នោះរស់ឡើងវិញតើពួកគេមិនអាចរស់ឡើងវិញឬយ៉ាងម៉េចក
ណៈពេលដែលយើងឃើញថាយើងឃើញជាក់ស្ដែងនៅក្នុងទុនយាដីដែលអល់ឡោះសាឡាបញ្ជាក់ប្រាប់ដូចលក្ខណៈស្លាប់ដីដែលក្រៀមក្រោះស្មៅស្វិតស្រពូនពណ៌លឿងពណ៌ក្រហមប៉ុន្តែនៅក្រៅពេលទឹកភ្លៀងនៅរដូវវស្សាមកដល់យើងឃើញថាពេលដែលត្រូវភ្លៀងដីទាំងអស់នោះគឺចាប់បាតចាប់ដើមបណ្ដោះចេញនៅរុក្ខជាតិរបស់វាមានស្មៅមានរុក្ខជាតិផ្សេងៗចឹងនេះជាការប្រៀបធៀបមួយពីអល់ឡោះសាឡាសម្រាប់អ្នកដែលប្រឆាំងអ្នកដែលមិនជឿចំពោះការរស់ឡើងវិញនៃថ្ងៃគ្រាមាត់គិតហើយពិចារណាថាតើរឿងនោះมันអាចទៅរួចឬមិនរឿងនោះអាចទៅរួចយើងឃើញថាកាលពីមុនយើងនៅក្នុងផ្ទៃម្ដាយយើងមកគេប្រាប់យើងថាតិចទៀតយើងនឹងចេញមកក្នុងទុនយាយើងនឹងឃើញទីកន្លែងដែលភ្លឺសួរថាក្មេងនៅក្នុងផ្ទៃម្ដាយទីរក់នៅក្នុងផ្ទៃម្ដាយគាត់ជឿអត់ផ្ទៃម្ដាយគាត់ដែលសំបីតែការកំរើខ្លួនការបង្វល់ខ្លួនគាត់បង្វល់ទាំងលំបាកថាគាត់ជឿថាមានកលែងកលែងដោយទុនយាដែលយើងនៅអត់បើគេប្រាប់គាត់នៅក្នុងផ្ទៃម្ដាយតែក្មេងនោះជឿអត់បើគេប្រាប់គាត់ថាទីទៀតភ្នែកនៃឯងនឹងមើលឃើញគាត់នៅក្នុងផ្ទៃម្ដាយគាត់ភ្នែកគាត់មើលអត់ទាន់ឃើញទេទីទៀតគេប្រាប់គាត់ថាអ្នកឯងនឹងចេះទទួលទានអាហារដោយមាត់មិនតាមរយៈតោងខ្ចិតទេសួរថាក្មេងនោះជឿអត់ពេលដែលគាត់កំពុងដែរទទួលទានអាហារតាមតោងខ្ចិតគាត់បសំណើគេប្រាប់ទីរក់ថាពេលដែលអ្នកឯងចេញទៅទុនយាគឺអ្នកឯងនឹងមានផ្ទះធំទលាយនៅអ្នកឯងនឹងឃើញយន្តហោះអ្នកឯងនឹងឃើញឡានអ្នកឯងនឹងឃើញម៉ូតូអ្នកឯងនឹងឃើញសមុទ្រអ្នកឯងនឹងឃើញភ្នំអ្នកឯងនឹងឃើញមកឃ្លោកជាច្រើនដល់អ្នកមិនធ្លាប់ឃើញនៅក្នុងផ្ទៃម្ដាយរបស់អ្នកតើទីរក់នោះសាកគិតមើលថាតើគាត់ជឿឬអត់ចេះនិយាយឃើញថាជារឿងដើមបើប្រាប់គាត់នៅក្នុងផ្ទៃគាត់អាចថាពិបាកនឹងជឿបានទេពុំតន់ការមានជាមួយគាត់ប៉ុន្តែសួរថាក្រោយពេលដែលយើងកើតចេញពីផ្ទៃម្ដាយមកគ្រប់គ្នាការផ្លាស់ប្ដូរពីហាក់ដូចជាពីភពមួយទៅភពមួយពីផ្ទៃម្ដាយដែលទៅចង្អៀតដល់រងឹតមកកន្លែងតែភ្លឺនៅក្នុងទុនយ៉ានេះហើយយើងឃើញថាយើងបានឃើញជាក់ស្ដែងរស់នៅជាក់ស្ដែងតិចទៀតយើងនឹងផ្លាស់ប្ដូរពីទុនយ៉ាដែលយើងរស់នៅនេះទៅក្នុងកវូតហើយយើងត្រូវឆ្លងកាត់ដំណាក់កាលរហូតដល់យើងលទ្ធផលចុងក្រោយគឺឋានសួគ៌ឬឋាននរករបស់អល់ឡោះសុលឡាចឹងរឿងដែលពីមុនមកដែលអ្នកខ្លះក៏គិតថាមិនអាចជឿបានហើយគាត់ឃើញជាក់ស្ដែងមានថារឿងនេះវាបានកើតឡើងមែនហើយចុះរឿងនេះខាងមុខទៀតដែលអល់ឡោះសុលឡាប្រាប់រឿងនេះដែលថាមិនអាចកើតឡើងវានឹងកើតឡើងវានឹងកើតឡើងយ៉ាងពិតប្រាកដគ្រាន់តែពេលវេលារបស់វាមិនទាន់មកដល់ចឹងអល់ឡោះប្រាប់ថាអ្នកដែលវិឆាងគាត់និយាយថាវៃអកូនូនមតាហាដលហ្វាតហ៊ូអ៊ីនគុនទុមសាដិកីនមានថាហើយពួកគេបាននិយាយថាតើការកាត់សេចក្តីនោះនៅពេលណាកើតឡើងមានថាថ្ងៃប្រលោកថ្ងៃគៀមពេលណាកើតឡើងប្រសិនបើពួកអ្នកជាមនុស្សដែលត្រឹមត្រូវទៀងត្រង់គាត់ប្រកាសមែនមានថាពួកគាត់និយាយទៅកាន់នាវីនិយាយទៅកាន់អ្នកដែលមានអ៊ីម៉ានថាបើដូចជាអាចអាងថាការពេលស្លាប់រស់ឡើងវិញមានការជំនឿជំរះកើតឡើងពេលណាយើងអត់ឃើញផងយើងឃើញថារឿងរ៉ាវនេះយ៉ាងម៉េចនឹងកើតឡើងប៉ុន្តែពេលវេលារបស់វាគឺមិនតាន់មកដល់ប៉ុណ្ណោះអល់ឡោះស្លាបានមានមតូលទៀតថាគុលយោមលហ្វាតហ៊ឡាយ៉ាំហ្វាអ៊ុលឡាឌីនកាហ្វារូអ៊ីម៉ានហ៊ុមវ៉ាឡាហ៊ុមយុនដារូនមានថាអោមូហាំម៉ាត់ជឿអ្នកប្រាប់ពួកគេថាថ្ងៃកាត់សេចក្តីនោះថ្ងៃគីយ៉ាម៉ាត់នោះដែលពួកអ្នកប្រឆាំងនោះគឺឡាយ៉ាំហ្វាអ៊ុលឡាឌីនកាហ្វារូអ៊ីម៉ានហ៊ុមពេលដែលវាមកដល់អ្នកដែលប្រឆាំងទាំងឡាយទោះជាមានអ៊ីម៉ាននៅថ្ងៃនោះគឺលែងបានផលទៀតហើយវ៉ាឡាហ៊ុមយុនដារូនហើយពួកគេក៏មិនត្រូវគេពន្យាពេលឲ្យសារភាពកំហុសដែរមានន័យថានៅពេលដែលអាយ៉ាល់អល់ឡោះសាឡាមកដល់ពួកអ្នកគឺមិនត្រូវគេពន្យាពេលនោះទេហើយនៅពេលដែលថ្ងៃគីយ៉ាម៉ាត់មកដល់ពេលនេះគេរំលឹកពួកអ្នកពេលនេះគេដាស់តឿនពួកអ្នកឲ្យមានការប្រុងប្រយ័ត្នឲ្យវាត្រឡប់មករកផ្លូវត្រូវហើយពួកអ្នកនាំគ្នាស្រែករកថាតើវាដល់ពេលណាថ្ងៃនោះប្រសិនបើវាមកដល់មែនគឺពួកអ្នកនឹងឡើយមានឱកាសក្នុងការកែខ្លួនប៉ុន្តែដោយសារវាមិនទាន់មកដល់នឹងហើយទើបអល់ឡោះសាឡានឹងផ្ដល់ឱកាសឲ្យពួកអ្នកវាត្រឡប់មករកផ្លូវត្រូវវាត្រឡប់មករកអល់ឡោះសុបហានូតាឡាទាន់នឹងមានឱកាសប្រសិនបើវាមកដល់ហើយគឺអ៊ីម៉ានរបស់ពួកអ្នកនៅពេលនោះឡើយបានផលទៀតហើយការអង្វរកររបស់ពួកអ្នកដើម្បីចង់បានវាត្រឡប់មករកទុនយាវិញក៏អត់បានផលដែរការពន្យាពេលសំបីតែមួយវិនាទីគឺមន្ត្រីបានពន្យាពេលឲ្យទេនៅពេលដែលអាយ៉ាល់អស់នោះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត់ចុងក្រោយនៃសូរ៉ាអ៊ីសិជដាថា
فأعرض عنهم وانتظر إنهم منتظرون من تعرف شناشو لا أو محمد chia sẻ những ông pi phụ kế hai rong cham là tập hợp trong cao cho bất bạc cao phụ kế có cùng phụ rong cham đại biết tha sân vào đạo hòa hai phụ kế ở sơn đạp ông pi nêu hai phụ kế từ đâu phải trai phụ kế ở sơn đạp trong ai phụ kế là o phụ kế mình trong là o mất bao nhiêu thế biết tha tất cả phụ kế rớt lấy ra bao phụ kế cho hai rong cham mới là tập hợp từ ngọc đi ta được phép đại viên mặc đó phụ kế đừng miên vô phật đệ sở đây như nào ពួកគេនឹងសោកសៅយ៉ាងណាគេឃើញថាអល់ឡោះសរាបានបញ្ជាក់ប្រាប់ពីទំនួញធ្ងោភាពសោកសៅវត្តបរិសរីរបស់អ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះសរាអ្នកដែលសាងទង្វើអាក្រក់នៅក្នុងឌុនយ៉ានៅពេលដែលឃើញអ្វាអល់ឡោះសុផានូតាឡាពតៃការធ្ងោការអង្វរកនៅថ្ងៃនោះគឺគ្មានផលទេព្រោះអល់ឡោះសរាផ្ដល់ឱកាសតែម្ដងប៉ុណ្ណោះគឺនៅក្នុងឌុនយ៉ានេះនៅក្នុងឌុនយ៉ាពេលដែលវាកន្លងផុតអ្វីអ្វីទាំងអស់គឺมันអាចកែប្រែបានទេมันអាចកែប្រែបានទេចឹងយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលឡាតែមានការអត់ធ្មត់នៅក្នុងការអនុវត្តតាមបទបញ្ជារបស់អល់ឡោះសុលឡានៅក្នុងឌុនយ៉ាយើងនឹងទទួលបានផលពីការនឿយហត់របស់យើងពីការអត់ធ្មត់របស់យើងវិញទាំងអស់ទោះទៅវិញអល់ឡោះសុលឡានឹងតបស្នងយើងលើសពីអ្វីដែលយើងបានធ្វើនៅថ្ងៃដែលការសន្យារបស់អល់ឡោះសុលឡាមកដល់ចឹងនៅពេលដែលធ្វើល្អហើយមិនតាន់ឃើញផលនៅក្នុងឌុនយ៉ាកុំអស់សង្ឃឹមកុំបោះបង់ចោលទង្វើល្អដូចអ្នកចំការដែលគាត់ថែទាំចំការរបស់គាត់មិនតាន់ដល់រដូវផងគាត់ចោលចំការរបស់គាត់សោះតែគាត់បានផលអត់អត់ទេរដូវកាលប្រមូលផលមិនតាន់មកដល់អញ្ចឹងត្រូវមានការអត់ធ្មត់រហូតដល់ដំណាក់កាលចុងក្រោយអញ្ចឹងល្អឬអាក្រក់អ្នកដែលទទួលជ័យជំនះពិតប្រាកដឬបរាជ័យគឺនៅថ្ងៃគិយាមាតពេលដែលជួបនឹងអល់ឡោះសុបហានូតាឡាបុគ្គលណាដែលត្រូវបានអល់ឡោះសុលារំដោះគាត់អរុយផតពីនរកាយទៅបានសុគតអឡោះសុលាគាត់ទីជាអ្នកដែលទទួលជោគជ័យពិតប្រាកដបកាល្អនៅក្នុងគុណ្យាដែលមនុស្សនៅក្នុងគុណ្យាទទួលបានគឺនឹងបាត់បង់ប៉ុន្តែអ្វីដែលអ្នកដែលមានអ៊ីម៉ានជាមួយអឡោះសុលាទទួលបាននៅក្នុងសុគតរបស់អឡោះសុលាគឺមិនបាត់បង់នោះទេរូបរាងកាយរបស់គាត់កម្លាំងរបស់គាត់គឺកាន់តែល្អពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងសុគតរបស់អឡោះសុលាប៉ុន្តែនៅក្នុងគុណ្យានេះភាពល្អប្រសើរគឺមានកម្រិតបណ្ដោះអាសន្នប៉ុណ្ណោះយើងខ្លួនប្រាណយើងនៅក្មេងរឹងមាំប៉ុន្តែមិនយូរប៉ុន្មានវាបែរប្រែខ្លាយទៅជាទ្រុឌទ្រោមទ្រព្យសម្បត្តិដែលយើងទទួលបានមិនយូរប៉ុន្មានគឺយើងនឹងបាត់បង់វាអាចយើងស្លាប់ចោលវាឬក៏វាបាត់បង់ចេញពីយើងមុនពេលដែលយើងស្លាប់អ្នកមាត់ទាំងអស់នៅក្នុងទុនយ៉ាគឺយើងនឹងបាត់បង់ប៉ុន្តែអ្នកមាត់នៅក្នុងសុគតរបស់អល់ឡោះសុលាគឺយើងអត់បាត់បង់ទេចឹងគ្រួសារដែលជួបជុំគ្នានៅក្នុងសុគតរបស់អល់ឡោះសុលាក៏នឹងឡើងបែកគ្នាទៀតមិត្តភក្តិបងប្អូនដែលជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាពិតប្រាកដហើយចូលទៅក្នុងសុគតរបស់អល់ឡោះសុលាគឺពួកគាត់មិនបាយគ្នាទេប៉ុន្តែនៅក្នុងឌុនយ៉ានេះប្តីប្រពន្ធក៏គាត់គង់តែបាយគ្នាដែរនៅក្នុងឌុនយ៉ានេះបើគាត់មិនលែងលះគ្នាទេយ៉ាងម៉េចអាចគាត់នឹងស្លាប់អាយុជីវិតរបស់ពួកគាត់សោះតែមានកំណត់ទាំងអស់ចឹងគ្មានការជួបជុំណានៅក្នុងឌុនយ៉ាដែលមិនបាយទេការជួបជុំលទ្ធិទេគឺមានតែនៅក្នុងសុគតរបស់អល់ឡោះសុលាចឹងធ្វើយ៉ាងណាកុំឲ្យយើងគ្មានកន្លែងនៅក្នុងសុគតរបស់អល់ឡោះសុលាអល់ឡោះក្រាស់ក៏បានជាប្រាប់ថាការខាត់បងដែលធំធេងបំផុតដែលគ្មានការខាត់បងណាធំធេងជាងនោះគឺសុគតរបស់អល់ឡោះសុលាដែលធំធេងបំផុតហើយគ្មានកន្លែងសម្រាប់យើងនោះគឺជាការខាត់បងដែលធំធេងបំផុតសូមទូអាពីអល់ឡោះសុលាឲ្យយើងទាំងអស់គ្នាទទួលបានសុគតរបស់អល់ឡោះសុផានូតាឡាហើយសូមទូអាពីអល់ឡោះសុលាឲ្យវិជ្ជាយើងអំពីនរការរបស់អល់ឡោះសុផានូតាឡាوصلى الله على نبينا محمد وعلى آله وصحبه أجمعين